បាទសួស្តីបាទឥឡូវនេះបងប្អូនហើយឥឡូវជាបន្តបន្ទាប់សកម្មភាពរបស់យើងក៏កាន់តែកើតឡើងបងប្អូនហើយនេះគឺជាការហាត់បុកបងប្អូនរាល់ថ្ងៃបងប្អូនរាល់ចុងម៉ោងទាំងអស់ចឹងស្រាប់បងប្អូនដែល fan មានសង្ឃឹមហើយបន្តិចទៀតបងប្អូននឹងបានឃើញ team បុកតចេញលេងទៅភ្លេងក៏ដូចខាងគុនខ្មែរផងដែរហ្នឹងហើយហើយខាងបុកតនេះនឹងនាំទៅខាងស្វាយរៀងបងប្អូនហ្នឹងហើយយកទៅប្រយុទ្ធឬមួយក៏ទៅវៃនៅស្វាយរៀងបងប្អូន អ្នកខ្លះបោះឆៅអ្នកខ្លះកង់អីចឹងទៅបងប្អូនហ្នឹងហើយចឹងអ្នកស្វាយរៀងបានចំណៃភ្នែកទៀតហើយហើយអ្នកស្វាយរៀងកុំភ្លេចហ្នឹងហើយស្វាគមន៍ឲ្យបានកក់ក្ដៅផងដែរខ្ញុំមិនមែនជាអ្នកធំអីទេប៉ុន្តែវាអែមដែរចឹងហ្នឹងហើយនិយាយលេងទេបងប្អូនហើយនេះបងប្អូនគឺសកម្មភាពការវិហាត់របស់ពួកខ្ញុំបាននៅក្នុងម៉ោងណានៅក្នុងម៉ោងបុកហាត់ចឹងណាចុងម៉ោងនេះចុងម៉ោងបងប្អូនហើយចុងម៉ោងគឺយើងលេងសាច់លេងអីចឹងណា បងប្អូននេះអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនសូមអរគុណជម្រាបលាបងប្អូន។